ការផ្ទុះភ្នំភ្លើងនៅប្រទេសណូវែលសេឡង់ភ្នំភ្លើងមួយនៅលើកោះវ៉ៃនៃប្រទេសណូវែលសេឡង់ដែលស្ថិតនៅឯតំបន់ឆ្នេរភាគខាងជើងនៃប្រទេសណូវែលសេឡង់គឺបានផ្ទុះឡើងនៅវេលាម៉ោង 12:15 នាទីរសៀលនៅថ្ងៃទី9ខែធ្នូឆ្នាំ2019ដែលហេតុការណ៍នេះគឺបានបណ្ដាលឲ្យភ្ញៀវទេសចរដែលកំពុងតែកំសាន្តនៅក្នុងតំបន់នេះជាង20នាក់បានរងរបួសនៅក្នុងនោះគឺមានប្រជាជនណូវែលសេឡង់និងពួកទេសចរជាច្រើននាក់មកពីប្រទេសអូស្ត្រាលីអាមេរិកអង់គ្លេសចិននិងម៉ាឡេស៊ីដែលស្ថិតនៅក្នុងចំណោមអ្នកបាត់ខ្លួននិងរងរបួសជុំវិញនៅក្នុងហេតុការណ៍គ្រោះធម្មជាតិខាងលើនេះនាយករដ្ឋមន្ត្រីណូវែលសេឡង់លោកស្រីជេសិនដាអាដិនគឺបានចេញមុខភ្លាមៗដើម្បីដោះស្រាយទៅនឹងបញ្ហានេះដោយបានបញ្ជាក់ថាតាមរយៈនៃការហោះហើរពិនិត្យមើលពីលើអាកាសដោយយន្តហោះគឺបានបង្ហាញអំពីសញ្ញាអ្នកនៅទីនោះគឺមិនមានជីវិតនៅរស់នោះទេលោកស្រីក៏បាននិយាយបន្ថែមថាឥឡូវនេះគឺមានមនុស្ស2ក្រុមនៅលើកោះនោះដោយមួយក្រុមត្រូវបានចម្លៀសចេញនិងមួយក្រុមទៀតគឺស្ថិតនៅចំណុចក្បែរបន្ទុះភ្នំភ្លើងនោះសូមជម្រាបជូនផងដែរថាចំនួនអ្នករងរបួសពិតប្រាកដគឺមិនទាន់មានការបញ្ជាក់ច្បាស់លាស់នៅឡើយនោះទេដោយអាជ្ញាធរបានសង្ស័យថាអាចនឹងមានចំនួនច្រើនជាងការបញ្ជាក់នៅខាងលើនេះការផ្ទុះភ្នំភ្លើងនៅលើកោះវ៉ៃនេះគឺត្រូវបានផ្ទុះឡើងនៅក្នុងកម្រិតទី4ជាកម្រិតខ្លាំងបង្គួរខណៈដែលកម្រិតទី5គឺជាកម្រិតដ៏ធ្ងន់ធ្ងរបំផុត